ជំរាបសួរខ្ញុំឆៃខែមេនៅក្នុងក្រុមការងារដោះស្រាយផលប៉ះពាល់ហើយពេលនេះគឺនៅក្នុងក្រោយខ្នងខ្ញុំគឺជាភូមិថ្មីនៃគម្រោងពលរដ្ឋអគ្គិសនីសេសានក្រំពីនេះបាទផ្ទះនៅក្នុងភូមិនេះរួមទាំងផ្លូវខ្នល់នេះមានការរៀបស្មើដោយឡែកទាំងអស់នេះគឺការពុះឧបត្ថម្ភរបស់ក្រុមហ៊ុនហ៊ុននិងក្រុមទំនប់ពលរដ្ឋអគ្គិសនីសេសានក្រំពី គឺជាតំណប់ដែលធំជាងគេហើយក្នុងការដោះស្រាយផលប៉ះពាល់ដែលច្រើនជាងគេកន្លងមកដែលបានរើភូមិឋានមកភូមិឋានថ្មីបានបញ្ចប់ការងារទាំងភូមិទាំងបីនេះរហូតដល់830សាស្រ្តគ្រួសារនិងចំនួន3640កៅសិបនាក់បាទឥឡូវនេះយើងបានមកដល់ទីតាំងភូមិថ្មីដែលការសាងសង់មណ្ឌលសុខភាពនេះហើយមណ្ឌលសុខភាពនេះក្រោយពីការសាងសង់ហើយនឹងឃើញថាអ្នកភូមិនៅជុំវិញភូមិរបស់យើងក៏បានមកទទួលសេវាកម្មនៅកន្លែងនេះដែរ បាទនេះជាសាលារៀននៅភូមិថ្មីបច្ចុប្បន្នសាលារៀននេះគឺមានសិស្សកំពុងសិក្សាចំនួនរហូតដល់460នាក់ទំនប់វារីអគ្គិសនីពិតជាមានសារៈសំខាន់សម្រាប់ពួកយើងណាស់ពីមុនប្រទេសយើងមានការប្រើប្រាស់ទិញភ្លើងពីប្រទេសដទៃដូចជាតំបន់ភូមិដាច់ស្រយាលខ្លះមានការខ្វះខាតហើយមិនអាចប្រើប្រាស់ភ្លើងបានសម្រាប់វារីអគ្គិសនីនេះ គឺយើងអាចផលិតភ្លើងនៅក្នុងប្រទេសកម្ពុជាយើងដោយខ្លួនឯងខ្ញុំពិតជាសប្បាយចិត្តដែលមានការចូលរួមក្នុងការងារនេះហើយមានឱកាសនៅក្នុងការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសមួយនេះ